អូអំពិលនៅក្រៅអូអបែងមកមុនបាត់នេះខ្លៃហ្នឹងមុនខ្លៃហ្នឹងទៅបាំងទូដោឯណាបាំងឲ្យចូលអូលំផងណាមកនេះវិញគេមកអបែងឯអើយអត់តន់អបែងទេវិញមកមុនលេងនេះលេងអូស្កាត់ឲ្យយើងស្កាត់ហើយណាក្នុងអាអវែងស្វាយមករហូតនឹងលេងមកបាយខ្ញុំដល់យ៉ាអាហាក្នុងអស់ហើយអស់បាទអស់លេងមកក្នុងមួយមួយយើងស្គាល់នេះអូទៅយើងទៅអាឡាអូបាត់លេងណៅទៅឡាយអាលេងលេងណៅលេងណៅហើយលេងណៅហ่าๆๆចង់ឈិតទីហើយលេងណៅអូយលេងណៅលេងណៅអូអូលេងណៅបាក់ហូលេងណៅលេងណៅលេងណៅអត់រេរេមិនដល់មកហើយ